ទៅណាវិញអូនមកសេអ៊ូលពោះមកសេអ៊ូលសេអ៊ូលសេអ៊ូលអូសេអ៊ូលសេអ៊ូលមិញអីក៏បកកែស្ដាប់មិញសេអ៊ូលអើយជីទីស្នេហាអើយយប់នេះដល់ថ្ងៃដល់យប់បងយោថ្ងៃនេះមានទុំឡើងជ្រៀងលើវេទិការៀបការប្រាក់បងប្អូនកម្ពុជាឲ្យច្បាស់សេចក្តីបងប្រុសរបស់ពលរដ្ឋខ្មែរគូគុណសម្ដីធនធានលុយសម័យមកក្រមមកមកថ្មីថ្មីបែបជន់ពេលនៅករេឡើងមកដឹងនិយាយស្អីទេអេបងទៅទៅទៅបាទទេបន្ទុំមួយហកកាច់ឆាក្រមត្រាឥឡូវមកជ្រៀងទៅបីបើសិនពីបងប្អូនសុបាយដែរឲ្យបងប្អូនម៉ែមកមួយទៀតមកណាថ្លៃយើងរូបតើស្មោះពីមេតុំមកពីកម្ពុជាអីលុយយ៉ាងយ៉ាងទៅស៊ីកាបាទទៅໄປនឹងគ្នាទៅសុំទៅໄປមួយទៀតបងមកជំរាបកំងកំងទាំងអស់គ្នាថាមេតុំខ្ញុំនៅកន្លងអូន5មកមានដាហោយឺបែកន្លងទៅទាំងអស់ហើយទៅទៅខេតណាខេតស្រីខេតបងប្អូនសនៀងមើលប៉ាក់ក្រឹមខ្ញុំអត់មានអីណាស្រី2 3ណាសំដៅណាអត់ទេខ្ញុំធ្វើតែបាត់ខ្ញុំមកធ្វើតែអត់ទេប្រពន្ធមានមួយកែមិនប្រសពមួយបានហើយលោកគ្រូក្រឹមអើយខ្ញុំឲ្យអស់សង្ឃឹមទៅឲ្យខ្ញុំរស់ស៊ីផងពូឯងក៏ឲ្យរងងពីលើកអីមើលស្រីខាងស្ដាំដៃតើនំមានឆៃទេ ឆៃណាឆៃគេនំហ៎ ឆៃគេគិមឆៃមែន គិមឆៃ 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 គិមឆៃយ៉ាងណាំតាចាំតាឯងនេះពេលថ្ងៃម៉ោងប្រហែលជិត2ជិត3អើយមកវិញមកខ្សែកប៉ិនប៉ិនមេដៃបាច់ជ្រៀងមួយមួយល្អយើងយើងទៅជ្រៀងអូអូបាច់អីបាច់តែតាបាច់ជួនដែរជ្រៀងមានកាត់ចឹងណាទៅជ្រៀងតែនេះគុណមកមេក្រោណាលីណាតឹងតឹងតែមុខជួនយតែមុខជាប់អូឡូមានជាប់ទេចាសុំទោសខ្ញុំលៀបសក់ល្អសូមជម្រាបបងប្អូនឲ្យបានជ្រាបរឿងពូក្រឹមគាត់នេះអើយមនុស្សមានសង្ឃឹមថតទេអរគុណអីយ៉ាលោកពូពាក់វ៉ែនតាធំ
គាត់ជាងថតគាត់ថតឯនោះទៅយកវត្តភ្នំមកបើសិនជាបងអូនអើយដល់ម៉ោងបាយទៅហួរមកឆ្ងាយប្រយ័ត្នព្រឹកមុខក្រុមក្អួតបងបាយមុខសម្មាមអីអាគ្នាចាំមុខគាត់នេះមិនមែនមិនស្គួតប៉ុន្តែទុកជួនចាំប្រព័ន្ធលីអរណាស្រងស្រីនេះទីទៅទៀតនេះនេះមិនជាអត់ចប់ទេបើលីបាក់អញ្ជន់ហោនឹងមកពីណាមកក៏អ្វីអាបាពេញមុខពេញទឹកដីនឹងជាជ្រាបអីបើសិនខ្ញុំពិសេសកន្លែងតែសុំលែងយ៉ាងឯងគាត់ថាជាលក្ខណៈគួយកំសាន្តទេបាទគាត់ប្រកបទៅគឺថាសំរោចចេញមកចុយ2នាក់កំផោតពី2នាក់គេធ្វើការមកទៅស្ទឹកពេលហាត់ចុយមកឯងទៅចុយស្អីនេះឃើញតែខ្លាំងម៉ែរ៉េមនេះម៉ែរ៉េមរ៉េមគូលេរ៉េមម៉ែរ៉េមហ្នឹងរ៉េមចារ៉េមចារ៉េមចាយើងនេះបោះបោះចូលនឹងអត់រ៉េមទៅមើលគាត់បោះចូលនឹងបានកន្លែងតើខ្វែនបាទជាចាច់ម៉ែចុយរ៉េមគាត់ឯងលោបអត់អត់ទីលោកអានេះមិនថាទេរ៉េបហ្នឹងឯងរ៉េបរ៉េបរ៉េបមកស្រុកទៅតែរ៉េបក៏រ៉េបរ៉េបទៅដល់ប្រូកចេញដល់ថ្ងៃតម្រូតរ៉េបមិនកើតអ្នកស្វែងរៀនទាំងចឹងឯងនិយាយតែចឹងណាអូបើអត់ពីបាក់គូគេជិះទៅបីលើកលោយភាសាឡើងរ៉េបទៀតឈូគីទៅបីពួកឯងអញ្ចឹងបាទសុំលោកសុំលេងទាំងអានទាំងគុំមួយពីដល់មកដល់ពីដល់ជាតប៉ុណ្ណឹងសួរគេចាំពីថ្ងៃហីនេះបាទនិយាយឡើងបាទទៅមកមកនេះទៅទៅអូខេអូខេនិយាយទៅតាគេជិះនេះសុំមីស្ទ័រ완전히반대됐는데안떨어졌어그러게요야손촌주모이는저거랩레디앤젠맨깜놀바이먹어요아이 Happy New Year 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 Stop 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 Get my toเออโอนส
្រីចរណៃមកពីឋានាតើអូនកូនលុំឬលួយអូនមិនចប់លោតទេតែអូនមុតថាដូចថានៅក្នុងព្រៃក៏ចាំសុខទៅទីតើអូនគិតយ៉ាងម៉េចដែរតែអូនអត់ដឹងយកមុនលោកយកអាចចាំមានពេលថាកោងដូចជាអន្តនុបបុំមកទៅក្រោមដូចការចាំធូRoof, roof, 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 roof
កមកដាក់ឡំសេបងប្រាប់តែចូលពេលទៅហើយទោះតែបងនៅតែរੂចំដឹងរឿងទឹកណាមានមេមិនមែនអងមានជំរេចបងព្រោះតែបងនេះបានសិក្សាបើសិនជាជួបអូននឹងរូបិតគាត់ស្ញែងមុខស្ញែងឈឺឆ្កាយតើបងនេះគិតយ៉ាងណាបាទពូសិតតែខ្លាចតើបងនេះគិតយ៉ាងណាជឿមកព្រៃមកជំរាបតើបងនេះគិតយ៉ាងណាជាបងនេះបាជីតើបងនេះគិតយ៉ាងណាគុំមកគុំយូរគុំនេះអូនហើយទៅលូលូតើបងនេះគិតយ៉ាងណាបងមិនហើយទេអូនបងបងជាទៅលូនទឹកស្ពានជួយច្បាស់មកព្រមមួយថយក្រោយតាមពេលបងនេះចង់ផែនការទៅបងនេះជីករឹកជីកលចង់ទាំងពីមើលបងជីវ៉ាបងខឹងឯណាបងបលិទ្ធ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 គឺតែបងពេលនឹងពេលនឹងស្នេហ៍អូនមកទាំងហុកមកទាំងហុកចង់ញ៉ាំតលៃតាំងជាមួយនឹងជីវ៉ាជួយដោយបងបងសុំស្នេហ៍ហាជួយដោយបងចង់សួរជីវ៉ាទុំនេះអូនអើយអូនសូមសួរដល់ត្រង់ណាពេលនេះអូនអើយអូនចេញទៅទីអូនរូបស្អាតលែងទេអូនអើយអូនរូបអូនរូបពិតឬមួយរូបគេអូនអើយអូនឬចូលរូបគេយកមកដាក់ឡំសេគាត់ពុលចាគាត់ពុលយន្តហោះហ្នឹងពុលសម្រោះអូន
គាត់ឈ្មោះពលក្រឹមនឹងមកពលក្រឹមចាមុនមកនឹងចូលកាលម៉ែ2ថ្ងៃហ្នឹងបានមកហើយឥឡូវតោះស្រួលតែអញ្ចឹងតែយ៉ាងណាមករកជួបបងប្អូនសុបាយគុំចេះទាំងឡាយគ្រប់គ្រងស្នាមញញឹមបាទផងគុំផងឲ្យសុបាយសូមហូបមួយទៀតកម្ពុជាបាទញ៉ាំចេញជាសម្រាប់សិនលោកបាទហើយជាលក្ខណៈនេះគឺសូមអធិស្ឋានពីខាងបងនៅខាងជួរច្រកដាល់ខាងកណ្ដាលណាអធិស្ឋានសូមមេត្តាទុកប្រឡោះផ្លូវដើរបន្តិចណាបាទហើយជូនដំណឹងដល់បងប្អូនដែលលោកអញ្ជើញចូលរួមនៅក្នុងកម្មវិធីមហាសង្គ្រាមខ្មែរនៅកូរ៉េនេះតរទាំងអស់គ្នាផងដែរថាសូមជួយថែរក្សាអនាម័យទាំងអស់គ្នាណាកុំបោះចោលសម្រាប់ពីវាពីកាលដើម្បីយើងទទួលបាននៅការការប្រគំតន្ត្រីលើកក្រោយលើកក្រោយទៀតបាទចា៎ខ្ញុំសូមអរគុណដែលទទួលទានអាហារហើយអាចចង់ខ្លួនឯងមិនចង់ទៅចង់ម្នាក់ទេណាចា៎ដើម្បីឲ្យទីគ្នានៅកន្លែងនេះគួរមានឲ្យភាពស្អាតចា៎ហើយទីពិសេសគឺយើងអាចបន្តផ្នែកក្រោយទៀតគឺយើងមានសំសាងសុវត្ថិភាពបន្តទៀតផងដែរចា៎បាទហើយនៅពេលបន្តិចទៀតនេះយើងក៏មាននឹងជួបជាមួយនឹងក្រុមសិល្បៈបាទខ្មែរយើងនៅកូរ៉េផងដែរបាទចា៎អញ្ចឹងសម្រាប់វត្តមានចា៎លោកទាំងពីរចា៎វត្តទាំងពីរគឺថានឹងផ្ដល់ជូននូវភាពសប្បាយរីករាយជាបន្តទៀតនៅខាងក្រុមឆាកតែជាមួយនឹងការលេងល្បែងចា៎លើកនឹងហ្មងចា៎ចា៏ក៏ប៉ុន្តែនៅពេលវេលាថ្មនេះគឺប្រហែលជាសូមសម្រាកសិនព្រោះចា៎ចា៎ហើយសូមពិធីករទាំងពីរចូលសម្រាកសម្រួលអីយ៉ាងបាត់ក៏ដូចជាញ៉ាំបាយសិនចុះចា៎ចាំតនញ៉ាំបាយខ្ញុំទទួលកម្មវិធីជួយលោកពូខ្ញុំដើម្បីញ៉ាំបរិយាកាសកាន់តែសប្បាយរីករាយជាបន្តដូចតទៅបាទចា៎អរគុណចា៎អរគុណបាទលោកគឺថាបងប្អូនពលករយើងមិនដឹងទៅខេត្តណាណាណាចា៎ច្រើនជាច្រើនខេត្តលើសុំលើកដៃហ្មងសុំសួរហ្មងអ្នកខេត្តកំពង់ចាមដឹងហើយអូយច្រើនមែនតើអូច្រើនចាំ 60% ព្រៃមែនព្រៃមែនពីខេត្តឯងអូជួនកាលអត់ម្ដាយវត្តព្រៃវែងទៅឲ្យវត្តនៅកំពង់ចាមពីខេត្តកដាលខេត្តកដាលអូអូ3អូ3ខេត្តហើយអខេត្តតាកែវតាកែវបាត់ដំបងសៀមរាបសៀមរាបតិចតិចតែបើឆ្ងាយមិនប្រោអាកំពង់ស្ពឺសៅយសៅអត់ទៀតអាកណ្ដាលតែកណ្ដាលហើយហើយតាកែវហើយហើយហើយអត់ឡើយអាដុលគិរីបើឆ្ងាយវិញបាត់ទាំងអាគិរីគេហៅអស់បន្ទាយមានជ័យអាឡើយខែទៅខ្ញុំស្វាយនាងមានអស់ស្វាយនាងអូយដល់មកមកស្វាយនាងស្អាតស្រស់ដូចខ្ញុំអញ្ចឹងលោកស្វាយនាងសុំម្ដងទៀតស្វាយនាងម៉ែក្អែងម៉ែក្អែងម៉ែតើអររំដួលដូចគ្នាទៀតអូសុំតូនសบายចិត្តពេកជួបបងប្អូនអ្នកស្រុកមួយគ្នាណាជួបជួបតែបីដែរទេអញមកបាទអរគុណច្រើនឃើញថាបងប្អូនជាប្រជាជនយើងក៏ដូចជាបងប្អូនពលករយើងទាំងអស់ពេកបិទតែមកដល់នៅឆ្ងាយស្រុកមែនតែអារម្មណ៍បេះដូងនឹកដល់ប្រទេសជាជឿមែនអត់នឹកទុកម៉ែហ៎នឹកណាអឺឥឡូវមិនអីទុកបីទុកអីជាបងប្អូនមួយមួយនៅនេះមែនតែពូសុខចិត្តថែទាំគាត់ទៅនោះហើយបងឯងទៅស្គាល់ពុកម្ដាយគាត់នៅស្រុកហ្នឹងចាតែមួយមកឲ្យខ្ញុំមកគេផ្ញើតាមកុំតាមអីតែមិនខ
ញ្ញាព្រោះស៊ីដាច់លុយគេស៊ីនឹងខ្ញុំដែរតែស៊ីលុយឯងប្រមូលលុយមកមកបងប្អូនខ្ញុំចាំតែខ្ញុំស៊ីលុយទេខ្ញុំស៊ីតែបាយចាំចាំយកលុយទៅទិញបាយហេវែងឆ្ងាយពេកហ្នឹងចាបងប្អូនទាំងអស់គ្នាអត់តាន់ស្គាល់ប្រវត្តិនៃក្រមឯងខ្ញុំសូមជម្រាបនៅថ្ងៃនេះហ្មងបងប្អូននីក្រមមានច្រើនអ្នកហើយមុខស្អាតស្អាតហ្នឹងមិនមុខស្វាទេគាត់ទេសំបងខ្ញុំសុំទោសខ្ញុំនិយាយឲ្យគាត់ការពិតអីក៏គាត់ដឹងហ្នឹងចាពីដបងខ្ញុំឆ្ងល់នេះក៏មិនមើលមុខទីមើលឆាបណ្ណាអីនេះគាត់ច្រៀងគ្នាចង់កាប់មុខចាបងប្អូនក៏ស្អាតស្អាតណាស្អាតស្អាតដូចបងប្អូននៅកូរ៉េអញ្ចឹងបងបងឲ្យគាត់កូនតបទៅហើយខ្ញុំទៅដល់ខ្ញុំសួរម្ដាយគាត់ណាខ្ញុំឆ្ងល់ពេកខ្ញុំសួរអ៊ំឲ្យអ៊ំខ្ញុំសុំសួរត្រង់ណាហេតុអីកូនទាំងអស់ស្អាតស្អាតដូចតួកូរ៉េដូចតួអីអញ្ចឹងណាស្អាតស្អាតមិនចម្លែកអីទាំងក្រឹមមុខឲ្យស្វាអញ្ចឹងដល់ពេលម្ដាយគាត់ប្រាប់ថាចេះមើលមនាងឲ្យការចំនួនមីងពោពោះវាហ្នឹងណាបងពោះគាត់នេះនិយាយតាមគាត់បងពោះបងពោះវាហ្នឹងគឺថាមីងអត់មានទទួលមើលទេមើលតែរូបឯកសារសាត់ដល់ពេលមុខកើតមកស្វាសុទ្ធចាអរគុណឆ្នាំមកបានរំកិលទៅហើយនឹងស្វាចូលរកាចាចារកាមួនសัตว์មួនអេតារកាឯងមួនអីចុកកាស្មានស្មានរកាក្តាំងនៅវិញនៅពូចឹងនិយាយក្តាំងទៅចាមួយទៀតបងប្អូនអត់ទាន់ស្គាល់ឈ្មោះបងបងអូនបងប្អូនគាត់ទេបងប្រុសគាត់ដឹងឈ្មោះអីហ៎ដឹងអត់ឈ្មោះអាផ្ទួបងគាត់ឈ្មោះអាផ្ទួបន្ទាប់មកឈ្មោះអណ្ដែងបន្ទាប់មកទៀតអាទីរក្សាហើយបន្ទាប់មកទៀតឈ្មោះអាក្រាញ់ហើយបន្ទាប់មកនេះគាត់នឹងអាក្រឹមហើយដល់មួយទៀតស្រីស្រីបើមួយទៀតគឺមានដាឆ្កែពូជាស្ត្រីអាស្រីលៀបនេះក៏មានបងអូនមានឈ្មោះដែរមកច្រើនដែរចានេះមួយនេះបងគេឈ្មោះស្រីលៀបមីទី2មីពីអមីពីហ្នឹងហើយហើយទី3មីតាសៃទៀតមីបើគេនឹងខ្វេះពីកុំចេះតែមានពេលម្ដងខ្វេះណាទៀតហ៎ពេលមានអូកុំចេះមានទុកមិនក៏បងប្អូនខ្ញុំបងស្អាតស្អាតជាងក្រឹមឯណាស្អាតតែប្រាំទឹកផឹកអីណែអូខ្ញុំភ្លេចប្រាប់បងឯងនិយាយលេងសើចអីបងប្អូនណាស្គាល់ខ្លាញ់កែសុភ័ក្របញ្ជូនគាត់ទៅកែឲ្យលឿនតួនមកដល់ទីកូរ៉េខ្ញុំសួរគេហើយឯងតាមដំណឹងខ្ញុំដឹងណាមុខបងឯងនេះកែគឺអស់តម្លៃភូថ្លៃទេខ្ញុំសួរដុកទ័រហើយឯងមុខឯងជ្រួញអាក្រក់អញ្ចឹងគឺកែអស់ភូថ្លៃអស់តែ80000ដុល្លារគឺស្អាតមកចាំនាំពូយាយរស់ទៀតទៅហើយ80000ដុល្លារងងងងអីទៀតខ្ញុំចាំបំកូនខ្លួនជិះមុខឲ្យជ្រួញជ្រួញទៅទៀតឯងស៊ីអីហើយទុកមិនយកបានស្អាតអត់ចាញ់បងប្អូនយើងមិនទេចាញ់ឈ្នះនេះមុខនឹងហើយមួយទៀតហ្នឹងហោមស្អាតបងស្អាតសំស្អាតថ្ងៃបានហើយថា Facebook រហូតស្អីតែឧបនរៈនេះស្អាតម្នាក់បានហើយភ្លីលោកហើយដូចផ្លែម្រះហេម្រះហ្នឹងហើយញាត់ទៅញាត់ស្អីសាច់ទៅសាច់អីសាច់ជូរក៏តាមសួរមិនឆ្ងាញ់ឆ្ងាញ់ឯងរហូតខ្វាយហ្នឹងហើយណែនិយាយទៅកុំកែសម្ផស្សច្រើនពេកកុំចេះកែនេះគឺច្រើនពេកធ្វើតិចតិចបានហើយចាក់ចង្ការតិចចាក់ពួនតិចតោកឲ្យច្មុំតិចកាត់ភ្នែកតិចកាត់ជាតិតិចកាត់ភ្នែកចេញតិចទៅស្អាតតិចតិចបានហើយកាត់ក្បាលហ្មងចាំអេនេះពេកហីអាឥឡូវនេះគឺសូមជម្រាបថាបងប្អូនយើងនៅកូរ៉េនេះគឺថាមានប្រទេសជឿនលឿនចា
ចាមានតាំងពីមិនសូវអីណាគាត់ថាសុខសារពើធ្វើអសរសុខភាពអត់ទេទៅវិញខ្ញុំនិយាយថាសុខថ្មីគឺថាដូចគ្នាទៅនិយាយលេងសើចទៅវិញខ្ញុំចង់ទិញលាបលាបមុខឲ្យលោកលោកទីបងប្អូនក្រែងលាបមុខលោកលោកស្អាតលាបមុខលាបអីបានសួរបងប្អូនគេមកបានឆ្នាំគេចេះភាសាក្រែចាតែទៅរបស់សម្បល់បិទបិទផលិតផលគេហ្នឹងចានៅពេញនោះខ្លះហ្នឹងសង្កេតចង្ការបាទមានគុណភាពខ្លះអត់មានគុណភាពតែប្រកបកូរ៉េរបស់ហ្នឹងគុណភាពផ្កាយចេះមើលអសហ្នឹងឯងបន្តែបើគេមានប្រកាសត្រឹមត្រូវទៅល្អស្រុកយើងនេះចង់បានរបស់កពិតទៅជាស្រួលបានបាទសបាយទៅចាពលផលទៅជាបោងបោងបានតែទូទៅលៀនអូនដល់ថ្នាក់លៀនទៅលោកកបេស្ដាងទៅក្រាស់ចាគេពុះកបេនេះមកថ្មិញអត់សោះមកមានថ្មិញស្អាតពលទូចមករត់មានដល់10រត់ក៏បានអូយបើច្រើនម៉េចតែសិតតោះគេគេចង់ចង់ហ្នឹងក៏បានម៉ៅទៅសរចាសក់ក្រហមអត់ក៏ខ្មៅទៅសរអត់ទៅលឿងចាសក់លឿងតាមទ្រង់ទូចទៅធំណែអាហ្នឹងពេញនិយមខ្ញុំគប់យូរអាហ្នឹងពេញនិយមហ្មងខ្ញុំពេញនិយមណែមានបរិយាឲ្យបងប្អូននៅតាមជនបទឆ្ងាយនៅសម័យយើងណាចាបើឃើញគេប្រកាសចឹងហ្នឹងថាមិនអាចធំអត់ធំលឿងក៏ទៅទីមកកឡោចឹងហ៎មកពេលផលិតផលនេះលក់តែកឡោជួយគាត់តាមធំគាត់គាត់ទូយកប៉ណ្ណាទូប៉ណ្ណាអូទីមកកឡោគេបងប្អូនអត់ទៅពេញមកអង្គក៏អាចអស់លៀបគេអត់លុញអាចបានតែទុំធំហ្មងលុញលុញលុញមើលឡើងមកទីទូចាំបាត់តតៃមកម៉ែប្រពន្ធបាល់អូយប៉ណ្ណាឯណាស័ក្តិសិទ្ធិពេកបើជប់អីអីប្រពន្ធបាល់មកពេលធំម៉េចបាទទៅតាមជាបត់ឆ្ងាយឆ្ងាយក៏មានកន្ទប់ទឹកឆ្ងាយធំទៅអឺបាទគាត់ដៃគាត់អាចជាប់អាឡេនោះនឹងតែគាត់អាសរុបហ្នឹងសុំគេជិះគូចេញយកនឹងអស់ហ្នឹងគាត់បៀអាដៃគាត់ជាប់លេបៀអេអាក្រក់ហ្នឹងអឺគាត់បៀហ្នឹងអាដៃគាត់ជាប់លេប៉ោងទៀតទៅដល់ប៉ោងឡាំ3នំអេមកឯងក៏កុំអត់ហីកាប់កាប់មុខមកដៃមកអស់បោកជើងកាគូវាអោតអោតកាត់វាបងបងមិនយើអូនមកអាកាគេងើបអត់រួចផងអញ្ចឹងថៃមកឯងចូលមកអត់ចាក់សោហើយមកក្លឹបតែមកអូយនេះអូននេះក៏ធំម្ល៉េះអូនលៀបលែចាក់មកធំធំព្រាមនឹងអើយបងលៀបដែរបងថៃក៏ប៉ណ្ណាណៃហើយបងសុំលៀបដែរហើយលៀបទៅបងលៀបស្អីតែគេចាក់តាមមកកំបងទៀតតែខោខោបែរជាងទូលៀបមកតែមើលអីខំមើលបងខ្ញុំអើយចំណែនទុំអើយចាំមើលតែហេមិនទៅធំហ្នឹងស្លាប់អត់ដែរមិនទៅចាក់បីជួបប្រតិកម្មស្ដាយស្រីស្ដាយខុសខុសគ្នាជិះតែមានហ្មងលុយតែបាត់ស្មោលអីនិយាយមកពោហ្មងចាក់ពេលហ្នឹងមកទៅហ្មងហ្នឹងបែរទៅទីស៊ីម2ហ្មងទីស៊ីម2ហ្នឹងណាស់ណាអីនេះឈ្មោះអូប៉ណ្ណរ័ត្នហ្នឹងមែនហ្នឹងហេចាចាឥឡូវអឺដើម្បីក្នុងបរិយាកាសនៅបរិយាកាសចាបាទដូច្នេះយើងដល់កម្មវិធីអាដាមអឺតន្ត្រីចាសុខាគីអាដាមតន្ត្រីសំហេងអឺដូចជាអាដាមអគ្គនាយកទូតបាទលោកអញ្ជើញមកដើម្បីសំណេះសំណាលចាសូមអត់តែអញ្ចឹងសូមបងបងប្អូនយើងអាចជួយបើកផ្លូវឲ្យអាដាមអញ្ជើញមកបន្តិចចាដើម្បីឲ្យចាគាត់សំណេះសំណាលពីការសួរសុខទុក្ខរបស់បងប្អូនយើងចាយ៉ាងម៉េចយ៉ាងម៉េចទៀតគាត់នឹងឡើងមកសំណេះសំណាលនៅលើវេទិកាចាបន្ទាប់ពីលោកសំណេះសំណាលចាប់រួចរាល់ហើយយើងនឹងមានកម្មវិធីជាច្រើនក៏ដូចជាពេលរសៀលបន្តិចគឺថាយើងចូលកម្មវិធីរួមជុំគ្នាដ
ម្ដងចាក៏ដូចជាមានលបែងលបាំជាច្រើនចាជាច្រើនមែនទែនជាលបែងលបាំប្របីនៃខ្មែរចាប្របីនៃជាតិរបស់យើងចាហើយចឹងបងប្អូនយើងដែរថ្ងៃនេះគឺជាថ្ងៃសបៃរីនេះបំផុតចានៅក្នុងប្រទេសចាក្នុងប្រទេសកូរ៉េនេះចាចឹងមិនថាបងប្អូនខ្មែរយើងនៅទូទាំងប្រទេសចានៅតាមបណ្ដាប្រទេសនានាគឺថាគាត់ចូលរួមធ្វើកម្មវិធីរបស់ប្រទេសជាតិរបស់យើងក៏ដូចជាកាននៅឯប្រទេសរបស់យើងគឺទៅអង្គរសង្គ្រាមចាប្រទេសកម្ពុជានៅចាតាមខេត្តមិនមែនតែខេត្តសៀមរាបទេណាចាខេត្តសៀមរាបគឺខេត្តធំចាគឺថាគ្រប់ខេត្តបន្ទាយមានជ័យមានព្រៃវែងមានស្វាយរៀងមានកំពង់ចាមគឺថាធ្វើអង្គរសង្គ្រាមនេះគ្រប់ខេត្តក្រុងទាំងអស់ហើយឥឡូវនេះគឺថាក៏ដល់ប្រទេសកូរ៉េយើងដែរអញ្ចឹងគឺថាប្រទេសកូរ៉េគេធ្វើធំចារហូតដល់ប៉ុន្តែអត់ធំធំនេះសាមីអញ្ចឹងគឺថាថ្ងៃនេះគឺជាថ្ងៃបុណ្យជាតិរបស់យើងទូទាំងប្រទេសដែលមានខ្មែរយើងនោះនៅអញ្ចឹងបងប្អូនយើងទូទាំងនោះនៅតាមប្រទេសណាក៏ដោយនៅកន្លែងណាក៏ដោយគឺជាខ្មែរតែមួយចាំមិនអាចបំភ្លេចប្របីនីតនៃជាតិរបស់យើងណាចាអញ្ចឹងនៅទីណាក៏ពួកគាត់អាចចូលរួមសប្បាយទាំងអស់គ្នាបានដែរចាអញ្ចឹងបន្តិចទៀតចាអាដាមនឹងលោកអញ្ជើញមកសិកសម្ណាលជូនដល់បងប្អូនយើងហើយបងប្អូនយើងកំពុងអញ្ជើញទៅណាបងប្អូនណាដែលមិនទាន់ពិសាបាយក៏ដូចជាមិនទាន់ស្រស់សោបាហាអាចឆ្លៀតពេលញ៉ាំបាយរួចហើយតិចទៀតយើងចូលមកលេងកម្មវិធីរបស់យើងជាបន្តទៀតចាចារួមអត់ភ្លេចគឺថាថ្ងៃនេះរួមខ្ញុំរួមដាច់កែងជើងចោលចាថ្ងៃនេះរួមចែកចែកចែកគឺថារួមជាច្រើនមានចង្វាក់រួមគុំសារវ៉ាន់ឡាំលាវរបស់យើងគឺថាមិនអាចបំភ្លេចបានទេចាប៉ុន្តែបងប្អូនយើងគឺថាចូលរួមទាំងអស់គ្នាថ្ងៃនេះគឺនៅសារតែមួយថ្ងៃនឹងទៀតទេគឺបញ្ចប់នឹងកម្មវិធីបងជាតិរបស់យើងហើយគឺបងចូលឆ្នាំប្របីនៃខ្មែរយើងបាទសង្ឃឹមថាបងប្អូនយើងជឿជាក់ការបងប្អូនខ្ញុំពីណាកម្មវិធីចាងហើយបងនេះណាអឺអ្នកនាំខ្ញុំទៅណាហើយនេះខាងនិស្សិតបងក្រុមនិស្សិតអូនោះទៅណាហើយមានម្ដងនេះហ៎បងបើណាយតែមួយបងបោះអេមានលឺណាឆ្លើយហ៎បរិវេណយើងនេះបាទបាទសិក្ខាកម្មបងប្អូនបានជួបការសប្បាយរីករាយអរឡូវបាទទៀតខ្ញុំនាំភៀវម្ដងមុខត្រូវវិជ្ជាការឲ្យគ្រប់ប្រាយមួយមកប្រាប់គាត់ឲ្យគាត់ឲ្យណាកន្លែងណានឹងមកដើម្បីជំនឿដល់អត់ដល់អត់នេះមិននេះជាមួយទីមើលស្ពេសណាលជាមួយព្រះបងពុកបាននឹងយើងតាមសុខភាពចាសសូមអរគុណចាសអរគុណបងតុកសិចអរគុណលោកគ្រឹមនិងបងស្រីលៀបដល់ដែលបានញ៉ាំបច្ច័យកាសយើងកាន់តែសប្បាយរីករាយហើយបន្តិចទីនេះគណៈធិបតីរបស់យើងនឹងអញ្ជើញដល់ហើយណាអញ្ចឹងពេលដែលគណៈធិបតីយើងអញ្ជើញដល់សូមអធិស្ឋានពីបងអូនខ្មែរទាំងអស់មេត្តាក្រោកចូលឡើងដើម្បីយើងត្រៀមទទួលបដិសន្តារកិច្ចចំពោះគណៈធិបតីឡើងបងកូឡាយកបញ្ញោពីមានពីសំណាក់អាដាមបងកូឡាមានបញ្ញោមួយឡើងសូនិងអាដាមឯកករាជទូតខ្មែរយើងប្រចាំនៅសាធារណរដ្ឋកូរ៉េផងដែរណាអញ្ចឹងសង្ឃឹមថាបងប្អូនពេលដែលគណៈធិបតីយើងជួយដល់សូមមេត្តាក្រោកចូលឡើងហើយទៀតដៃបានសូមទៀតដៃហើយជាលក្ខណៈការទទួលបដិសន្តារកិច្ចចំពោះគណៈធិបតីដល់ពុកពុកនេះដែរបាទបាទបាទហើយឃើញថាពេលនេះគឺឃើញថាមានបងប្អូនខ្មែរយើងគាត់ជួយចូលរួមច្រើនហើយប៉ុន្តែគាត់នៅទស្សនាពីចម្ងាយមកដោយសារអាកាសធាតុយើងរៀងក្តៅដែរណាអញ្ចឹងពួកគាត់គឺរៀងក្តៅអញ្ចឹងគាត់ច្រកម្លប់សិនបាទចាដល់ពេលបន្តិចទៀតនេះដល់ពេលដែលយើងបន្លំទីគាត់ប្រកាសជានៅខាងមុខនេះទាំងអស់គ្នាណាចាហើយមុននឹងគណៈអធិបតីអញ្ជើញដល់
ទីកន្លែងនោះគឺថានាងខ្ញុំក៏សូមជំរាបជូនបន្ថែមតទៅទៅនឹងអាសយដ្ឋានដែលបងប្អូនអាចរកទីតាំងនៃកម្មវិធីចាស់សំខាន់គឺព្រឹត្តិការណ៍មហាសង្ក្រាន្តខ្មែរចាសម្រាប់បងប្អូនមកដល់សួនយកចាឬក៏បងប្អូនមកដល់ហ្វាសអយកចាហ្វាសអយកចាគឺយើងចំណាយពេលតែ5នាទីទេបើសិនជាយើងជិះតាក់ស៊ីយើងអាចប្រាប់តាក់ស៊ីតាក់ស៊ីថាគឺយើងទៅបានសុខរង្វាន់ចាគាត់ទៅប្រាប់អញ្ចឹងទៅគឺគាត់ស្គាល់តែម្ដងចាប្រាប់អញ្ចឹងទៅគឺតាក់ស៊ីគាត់អកេសអយអកេសចា៎សង្ឃឹមថាបងប្អូនខ្មែរយើងដែលគាត់មិនតន់ជើងមកអឺសូមឲ្យគាត់ប្រញាប់អញ្ជើញរួមរាល់ទាំងអស់គ្នាព្រោះថាបន្តិចទៀតនេះយើងនឹងមានសិល្បករសិល្បករនីមកពីប្រទេសជាតិកម្ពុជាយើងនឹងជួយញ៉ាំងបរិយាកាសឲ្យកាន់តែសប្បាយរីករាយខ្លាំងមែនទែនបាទចា៎មានទាំងសិល្បករសិល្បករនីមកពីប្រទេសជាតិកម្ពុជាក៏ដូចជាតារាចម្រៀងនៅក្នុងប្រទេសកូរ៉េរបស់យើងតតែម្ដងចា៎ហើយឃើញថាវេលាស្មាននេះក្តៅគួរសមដែរបាទហើយប៉ុន្តែនៅក្នុងប្រពៃតក្តៅនេះតែដោយសារនឹងមានទឹកមួយទីទីរបស់បងប្អូនខ្មែរដែលជិះចូលរួមយ៉ាងច្រើនកកឬប្រពៃតក្តៅមែនប៉ុន្តែក៏តស៊ូជាមួយនឹងពុទ្ធិបតិគឺមានប្រពៃតក្តៅក្នុងក្រុមនេះខ្លួនណាហើយព្រោះថាគុណគាត់គឺតស៊ូជាមួយនឹងក្តៅខ្លាំងមកទស្សនាជាមួយនឹងបងមានភៀកកែរ៉េមួយចំនួនចូលកន្លែងគេអត់ដឹងគេអង្គុយកន្លែងណាកុំឲ្យអង្គុយតែជួមុខបានហើយបាទហាមឲ្យគាត់អត់មានឈ្មោះក្នុងលីគាត់ត្រូវជួទី2ទី3បាទណាកុំឲ្យអង្គុយជួមុខជួយមើលផងបាទបងបាទเอาไปนะครับ
បងប្អូនខ្មែរទាំងអស់គ្នាអញ្ចឹងខ្ញុំសូមជូនពរទូលថាងរតំណាងដើម្បីអមជាថាចំពោះកម្មកម្មដីនោះរួមវិជ្ជាមួយដែលយើងមានថាយើងថាខ្ញុំខ្ញុំបាទខ្ញុំបាទខ្ញុំជាសាស្ត្រាចារ្យវិជ្ជាជីវៈតែមួយបាទពលថ្ងៃនៅសប្តាហ៍នេះចិត្តដែរព្រោះបងអ្នកតាមលោកជំនាន់នេះលោកយកចិត្តទុកដាក់ជាមួយនឹងសុខទុក្ខបងប្អូនទាំងអស់គ្នាការជួយគ្នានេះការចាត់ចែងនេះគឺជាកត្តាដ៏សំខាន់ដែលនាំឲ្យការធ្វើការនេះទៅជាបងប្អូនទាំងអស់គ្នាបានបានការទុកការទុកអមផ្លាស់នេះជាប្រការយុទ្ធសាស្ត្រទៅតាមការពីបុណ្យចូលឆ្នាំថ្មីដល់អំណាចបុណ្យសពនៅថ្ងៃនេះសូមជឿថាចោលជួយបីបាក់ថែសាបងប្រុសទាំងអស់ជួយគ្នាទៅស្គីសុខស្ងប់ក្នុងការសម្បត្តិតាមបូណាទទួលបានចំណែកនៅបាក់នៅក្នុងបីគ្រាគឺឲ្យអនុមោទនីសុខបាយជួយបានជួយបានការសុខសាន្តអរព្រមជាជាក្រៃចែកចូលរួមផ្សំកម្មវិធីបន្តឆានថ្មីយ៉ាងយ៉ាងទៅតាមការតាមគ្រប់លើមិនមិនទៅតាមបានតាមទៅណាទៅសូមបានស្រឡាញ់បានលោកពូទៅបីទីជាឡាយអនុមោទនីអរគុណបាទសាធុអរព្រមជាជាក្រៃចែកចូលរួមផ្សំកម្មវិធីបន្តឆានថ្មីយ៉ាងយ៉ាងទៅតាមការតាមគ្រប់លើមិនទៅតាមបានតាមទៅណាសូមបានស្រឡាញ់បានលោកពូទៅបីទីជាឡាយអនុមោទនីសុខសប្បាយទេសាធុសាធុបងស្រីបងស្រីនិស្សិតជ្រះថ្លាយកចែកចូលអង្គធម្មកម្មទីបុណ្យចូលឆ្នាំថ្មីដល់ថ្ងៃបុណ្យសពក្នុងថ្ងៃនេះសូមទេវតាទាំងអស់ជួយបីបាច់ថែរក្សាបងស្រីបងស្រីជួយផ្ទះតែស្ដីសុខស្ដីម្ដាយណាស្បាតណាបុណ្យណាប្រសើរបានប្រាច់នៅស្បាតនោះគោនោះបីគ្នាជួយឲ្យអស់សុខសប្បាយជានិច្ចអតិថិជនស្វាគមន៍ចំពោះគណៈប្រតិភូគណៈបាទសូមប្រកាសជូនដល់ការងារយុទ្ធសាស្ត្រការចូលអង្គការនេះដល់ដល់ការសូមអរជឿបងប្អូនទាំងអស់នេះសូមជឿថាមានជួយខាងបាយដើម្បីអបអរប្រតិកម្មសំខាន់ៗការចូលគណៈកម្មការខាងតែដែរបាទគឺជាស្រ័យពីខាងអង្គការនេះយើងមកសូមជឿក៏អង្គការនេះយើងចូលប្រឡងចូលចូលជួយហើយបងប្អូនខ្មែររបស់យើងក៏អាចឈរជួយផងដែរដើម្បីទទួលបានសុខភាពការជួយរបស់ប្រជាជនដែរដែលគុំគួរដែលគាត់លោកលោកអញ្ជើញមកដល់ទៅពេលបន្តិចទៀតនេះផងដែរបាទអញ្ចឹងអធិស្ឋានបាទក្រុមការងារបាទក្រុមការងារហើយខាងអសនិស្សិតអីផ្សេងផ្សេងសូមជួយតម្រង់ជាជួរណាបាទបាទសូមគ្រប់អញ្ជើញបាទក្រុមការងារបាទបាទសូមម្ដងហើយម្ដងទៀតបាទក្រុមការងារយើងបាទសូមអញ្ជើញមកខាងមុខមកផ្ទះសិនបាទតើបាទការងារបន្តិចសិនណាអឺចា៎ជំរាបសួរសម្រាប់តោះ
នារីដ៏ស្រស់ស្អាតដែលមានជីវៈបានជួបនេះខ្មែរយើងសូមអញ្ជើញមកខាងស្ដាំដៃរបស់យើងអស់គ្នាដើម្បីក៏ខ្ញុំបាទបងយូរដំណើរជាមួយដងដងឯងទៀតបាទសូមជឿនដល់ដំណើរជាមួយដើម្បីយើងធ្វើការសម្ដែងបងប្អូនទាំងអស់ជួយបដិសន្ធារកិច្ចជួយគ្រប់ដៃដល់ខ្លួនរបស់យើងផងបាទបងប្អូនទាំងអมีนกี่ข้อมากี่ข้อข้อท้าย
ាញ់យកផៅអត់មែនទេបងកូរ៉េពីចាំបាទដោយសារតែគណៈពេលនេះឃើញថាវត្តមានគណៈថេនដីដល់ភូមិពោះលោកក៏បានជើញមកដល់ហើយហើយប្រសងប្រងក៏បាននិមន្តស្វាត់ជាចយន្តោរួចរាល់ហើយដែរអញ្ចឹងខ្ញុំបាទសូមអនុញ្ញាតចាប់ផ្ដើមបើកកម្មវិធីជាផ្លូវការផ្ទាល់តែម្ដងបាទគណៈពេលនេះវត្តមានខ្ញុំបាទវិរៈបុត្រចារួមជាមួយនឹងនាងខ្ញុំលីណាបាទយើងខ្ញុំតាំងពីនេះសូមអនុញ្ញាតក្រាបថ្វាយបង្គំបាទប្រតិជននិងសូមគោរពជ្រាបសួរវត្តមានអាដាមរដ្ឋមន្ត្រីក្រសួងកាងារអាដាម
អាដាមអាយអគ្គរដ្ឋទូតខ្មែរប្រចាំនៅសាធារណរដ្ឋកូរ៉េក៏ដូចជាលោកគ្រូអ្នកគ្រូលោកប្រធានសមាគមដែលលោកអញ្ជើញមកពីបណ្ដាសមាគមនានាបងប្អូនខ្មែរទាំងអស់ដែលលោកអញ្ជើញចូលរួមនៅក្នុងកម្មវិធីមហាសង្គ្រាមខ្មែរផងដែរបាទចាជាកម្មវិធីសាអមីស្រីព្រឹត្តិការមហាសង្គ្រាមខ្មែរនៅកូរ៉េចាគឺជាលើកទី1ដំបូងអស់ដែលខ្ញុំមាននៅក្នុងប្រទេសកូរ៉េពីមុនមកទេចាហើយនៅក្នុងនោះគឺយើងដើម្បីចូលរួមអូសាតូនៅពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរចាដែលត្រូវនឹងឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនឹងគ្រិស្តសករាជ2017ចាហើយក្នុងនោះគឺយើងបង្កើតកម្មវិធីនៅក្នុងព្រឹត្តិការណ៍មហាសង្គ្រាមខ្មែរនេះគឺដើម្បីផ្តល់ជូននូវភាពសប្បាយរីករាយដល់បងប្អូនទាំងអស់គ្នាបានកំសាន្តសប្បាយចាទោះបីជាពុំបានទៅដល់ស្រុកកំណើតដែលជាស្រុកខ្មែររបស់យើងក៏ពិតមែនចាហើយសម្រាប់ភាពរីករាយក៏ដូចជាព្រឹត្តិការណ៍មហាសង្គ្រាមខ្មែរនេះអាចកើតឡើងតបានក៏ដែលមានការរៀបចំកម្មវិធីឡើងដោយស្ថានឯកអគ្គរដ្ឋទូតខ្មែរប្រចាំសាធារណរដ្ឋកូរ៉េរួមសហការជាមួយនឹងក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈចាហើយក្នុងនោះក៏មានការផ្ដួចផ្ដើមគំនិតចាំពីបណ្ដាសហគមន៍ខ្មែរនានានៅក្នុងប្រទេសកូរ៉េដើម្បីធ្វើយ៉ាងណាឲ្យកម្មវិធីយើងបង្កើតទៅបានដោយរលូនជាពិសេសផ្ដល់នូវភាពសប្បាយរីករាយដល់បងប្អូនទាំងអស់គ្នានៅក្នុងប្រទេសកូរ៉េឲ្យបានសប្បាយផងដែរចាបាទហើយយើងឃើញថាវត្តមានគណៈពេលនេះយើងក៏មានវត្តមានដែលជើញចូលរួមបាទទី1សូមសម្លេងស្វាគមន៍វត្តមានបាទអាដាមរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមស្វាគមន៍វត្តមានអាដាមបណ្ឌិតអឹតសំហេងបាទបើកាន់នឹងផ្លែទៅនឹងបាទទី2សូមសម្លេងស្វាគមន៍វត្តមានអាដាមអគ្គនាយករដ្ឋបាលនិងហិរញ្ញវត្ថុនៃក្រសួងបណ្ឌិតកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមស្វាគមន៍វត្តមានអាដាមហេងសួរបាទបាទទី3សូមសម្លេងស្វាគមន៍វត្តមានឯកឧត្តមឯកអគ្គរដ្ឋទូតខ្មែរប្រចាំនៅសាធារណរដ្ឋកូរ៉េរួមទាំងលោកជំទាវសូមទី5សូមសម្លេងស្វាគមន៍វត្តមានឯកឧត្តមបាទប្រធានអនុប្រធាន HR កូរ៉េបាទសូមសម្លេងស្វាគមន៍វត្តមានឯកឧត្តមគីមផ្ចុងហ៊ីបាទចាសសូមអរគុណចាសហើយនៅក្នុងពេលនេះដើម្បីជិះកិច្ចចាប់ផ្ដើមនៅក្នុងកម្មវិធីនេះខ្ញុំក៏សូមជម្រាបជូននៅកម្មវិធីដែលនឹងប្រតិទៅនៅក្នុងគណៈពេលនេះផងដែរចាសទី1ចាសគឺក្រុមភ្លេងជាតិកម្ពុជាកូរ៉េនិងជ្រៀងបទពងសាបដាខ្មែរទី2ការទស្សនារបាំនារីជាជួរ3ការថ្លែងសន្ទរកថារបស់គណៈអធិបតីដែលបានអញ្ជើញចូលរួម4ទស្សនាការសម្ដែងក្បាច់គុនបុរាណខ្មែរ5ការទស្សនារបាំត្រុដ6កម្មវិធីបួងសួងសុំពរជ័យទេវតាឆ្នាំថ្មីនិងអញ្ជើញគណៈអធិបតីពូនភ្នំខ្សាច់7ការបកស្រាយចម្រៀងរួមគ្នាក្រុមចំណងជើងថាជនជាតិខ្មែរកើតនៅលើដីខ្មែរចាទី8ជួបជាមួយនឹងការលេងល្បែងប្រជាប្រិយនិងទី9គឺការប្រគំតន្ត្រីសម័យក៏ដូចជាការរំលេងកំសាន្តទាំងអស់គ្នាចាបាទក្រាបពីនេះខ្ញុំបាទសូមអញ្ញាតចូលកម្មវិធីទី1ផ្ទាល់តែម្ដងកម្មវិធីទី1គឺក្រុមភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាក្រុមភ្លេងជាតិនៃសាធារណរដ្ឋកូរ៉េផងដែរបាទអញ្ចឹងសូមអធិស្ឋានពីសំណាក់អាដាមដែលជាភ្ញៀវកិត្តិយសដ៏ភូមិគួរក៏ដូចជាបងប្អូនខ្មែរទាំងអស់មេត្តាក្រោកឈរឡើងដើម្បីក្រុមភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាបាទជា
ទង់ជាតិភ្លេងជាតិគឺជាអត្តសញ្ញាណរបស់ជាតិខ្មែរដូច្នេះយើងជាកូនខ្មែរសូមក្រោកឈរឡើងដើម្បីគោរពភ្លេងជាតិគោរពyou